Cheapskate Cheapskate ពាក្យមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាមនុស្សកំរិះឬកំណាញ់ជាពិសេសគឺមនុស្សដែលមិនចង់ចេញលុយស្មើនឹងអ្នកផ្សេងពេលធ្វើអ្វីមួយរួមគ្នា Cheapskate Cheapskate ពាក្យមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាមនុស្សកំរិះឬកំណាញ់ជាពិសេសគឺមនុស្សដែលមិនចង់ចេញលុយស្មើនឹងអ្នកផ្សេងពេលធ្វើអ្វីមួយរួមគ្នា Cheapskate Cheapskate ពាក្យមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាមនុស្សកំរិះឬកំណាញ់ជាពិសេសគឺមនុស្សដែលមិនចង់ចេញលុយស្មើនឹងអ្នកផ្សេងពេលធ្វើអ្វីមួយរួមគ្នា Cheapskate Cheapskate ពាក្យមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាមនុស្សកំរិះឬកំណាញ់ជាពិសេសគឺមនុស្សដែលមិនចង់ចេញលុយស្មើនឹងអ្នកផ្សេងពេលធ្វើអ្វីមួយរួមគ្នា